ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទChum Bunheng Channel ម្ដងទៀតហើយថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនអំពីរបៀបកាត់រូបភាពដាក់បទចម្រៀងមានន័យថារូបភាពបងប្អូនមួយចំនួនគាត់តែងតែឆ្ងល់ហេតុអីបានពេលដាក់បទចម្រៀងលើរូបភាពយើងតែងតែដាក់បានតែមួយបទចឹងគឺថាមួយបទចឹងដាក់តតែរូបច្រើនរូបមួយមិនអាចដាក់បានចឹងខ្ញុំចង់ប្រាប់បងប្អូនពីកម្មវិធីមួយដែលអាចធ្វើឲ្យបងប្អូនអាចធ្វើបានយ៉ាងងាយស្រួលកម្មវិធីនោះគឺដែលមានឈ្មោះថា Film Maker ជាកម្មវិធីមួយនេះអញ្ចឹងបងប្អូនសូមចូលទៅ download មកចូលទៅ download ចូលទៅ Play Store មក Film Makerនេះតែខ្ញុំមានហើយអញ្ចឹងបងប្អូនសូម download មកចំណែកខ្ញុំគុំបើកប្រើតែម្ដងចូលមក open ប្រើកន្លែងនេះវានឹងមានចេះនេះដែលសាំងកាត់បត់មុនដោយសារគេពឹងខ្ញុំកាត់ឲ្យអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនពីរបៀបកាត់តែម្ដងអញ្ចឹងគឺចុចយកពាក្យ new project ដល់កន្លែងនេះវាឲ្យបងប្អូនចុចយកនេះគឺសញ្ញាលេខបូកដែលមាន start here លើសញ្ញាលេខបូកនេះទៅដើម្បីយើងចូលទៅយករូបភាពអញ្ចឹងខ្ញុំនឹងរករូបភាពណាមួយនេះថារូបមួយនេះចាតែចូលមកអញ្ចឹងរូបមួយនេះបងប្អូនចង់ឲ្យរូបពេញបងប្អូនចូលមកនេះមកបេកក្រោយមកបងប្អូនចង់ពេញនេះចាសញ្ញានេះអាសញ្ញារាប់ពីអែបវងចាក់នេះចុចសញ្ញានេះមកដោយបងប្អូនចុចយក16 9នេះគឺទៅតឹងធំអីបងប្អូនសារ៉េមកអញ្ចឹងប៉ុណ្ណេះអញ្ចឹងចុចគ្រីសមកអូខេអញ្ចឹងយើងបាននេះហើយអញ្ចឹងអ្វីយើងត្រូវធ្វើទៀតគឺបន្លាយរូបភាពមិនគឺកន្លែងនេះសូមបងដាក់ប្រមាណនាទីដាក់តា4នាទីចា4នាទី4មីនិតកន្លែងនេះមកបងប្អូនដាក់4នាទីចុចមើល4នាទីអូខេមួយរូបភាពនេះយើងអាចដាក់ដល់4នាទីកន្លែងចុចបងទីគឺកន្លែងនេះនៅខាងក្រោម duration នៅ top duration អញ្ចឹងកំណត់ខ្ញុំយកកំណត់4នាទីអញ្ចឹងយើងទៅរកបទចម្រៀងមកចុចទៅកន្លែងសញ្ញា logo បទចម្រៀងមកចុចយកបទចម្រៀងនេះចុចយក My Music ដើម្បីយើងទាញបទចម្រៀងដែលយើងនៅក្នុងនេះអញ្ចឹងជៀសវាងការជាប់ copyright ខ្ញុំនឹងមិនយកបទចម្រៀងខ្មែរទេខ្ញុំនឹងយកបទចម្រៀងនេះមកជំនួសវិញអូខេមកនេះអញ្ចឹងជិះអស់វាស្មើចាស់នេះចាំមានថាអញ្ចឹងវាងាយស្រួលកន្លែងហ្នឹងដល់រួចបងប្អូនត្រូវការលេង style បងប្អូនលេង style សូមបងប្អូនអាចចូលលេងបានមកបងប្អូនចូលមកកន្លែងនេះកន្លែងខាងលើគេនេះកន្លែងលេង style បងប្អូនអាចលេង style បានគ្រប់នេះដាក់3 4 styleឧទាហរណ៍ថាឥឡូវខ្ញុំយក2ចាស់យកនេះមួយកំណត់យើងយកមួយនាទីអាសញ្ញា load មិញហ្នឹងយើងយក5 10នេះចា 10.00 យកទៅចេះតែបើបងប្អូនចង់យកឲ្យចេញចឹងរហូត
បងប្អូនចុចយកខាងមុខមិនថាខ្ញុំអត់យកទេខាងមុខគឺខ្ញុំដាក់តែ1នាទីមិនបាច់ដាក់ទេមិនបាច់ដាក់តែម្ដងដោយសារខ្ញុំចាំបាច់ត្រូវដាក់ទេគាត់ដាក់នេះឃើញនេះអាកន្លែងនេះគឺសញ្ញា play មកបងប្អូនចង់ time style ទៀតគឺចង់ time style យើងអស់មកផុតដោយសារយើង time style នេះមិនដូចជាចិត្តវែងដែរឃើញបងប្អូនឃើញវែងចឹងដាក់ថែមទៀតនេះ style ផ្សេងទៀតនេះចូលមកត្រង់ដដែលមកជួយរកមើលមកនេះចូលទៀតបាច់ស្រេទៅយកមកបន្តិចតិចឃើញឡើងខំឡើងច្រើនណាចុចឲ្យជាប់អស់មកអត់ជំនាញស្អីឃើញមានន័យថាចូលដល់នេះមួយដល់នេះមួយដល់នេះចូល style ផ្សេងទៀតអញ្ចឹងយើងដល់កន្លែងនេះអស់មកដល់នេះមកយើងដាក់កន្លែង style ផ្សេងយើងអស់ដល់នេះមកយើងដាក់ add style ផ្សេងទៀតទៀតគ្រីសទៀតអញ្ចឹងវាយនេះមកទៀតឃើញដល់កន្លែងមកដល់នេះវាដល់ effect វាមួយទៀតអញ្ចឹងយើងចុចកន្លែង black នឹងយក slide សខ្មៅនេះទៅដល់នេះវាចេញមកចេះអញ្ចឹងអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនគឺមានតែប៉ុណ្ណឹងរួចបងប្អូនទៅការ sell ទៅគឺចុចយកសញ្ញានេះសញ្ញានៅខាងនេះទំហំបងប្អូនអាចកំណត់យកទំហំមួយណាក៏បានដែរបើយក1080p pixel នេះអានេះវាច្បាស់មែនតើយកនេះតាមតែ HD ទេអានេះ Full HD អញ្ចឹងបងប្អូនក៏ចុចបាត់លើវាប៉ុណ្ណឹងមកចំណែកខ្ញុំមិនត្រូវការ EU ទេខ្ញុំអត់បាច់ set ទេខ្ញុំចុចតែយកទៀបមកចុច export ទៅវានឹងរត់រហូតដល់ចប់នៅអញ្ចឹងវីដេអូខ្ញុំចង់ដែលបង្ហាញគឺមានប៉ុណ្ណឹងទេកុំភ្លេចជួយ like subscribe channel ខ្ញុំបាទម្នាក់មួយផងសូមអរគុណសូមជម្រាបលា